ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតទំនាក់ទំនងមកលេខទូរស័ព្ទ023 886 123 016 865 101ទូរទស្សន៍ Digital X តែសេវាឈានមុខគេនៅកម្ពុជាតានាងចង់ទៅមើលលោកមិនតបបាយម្ដងទៀតដែរទេខ្ញុំជឿលើលោកគ្រូលោកគ្រូនិងលោកមេតបស៊ីប្រកាសជាអាចជោគជ័យមិនខានលោកមេតបបាយខំខ្ញុំនៅទីនេះខ្ញុំក៏មិនដឹងថារបស់នៅទីនោះសម្រុកចូលមកខ្ញុំអាចការពារបារមីក៏អត់ទេស្មោះមិនដឹងថាសម្បីលោកក៏អាចភ័យខ្លាចដែរសោះពីមុនមិនអាចខ្លាចទេពេលនេះចង់រស់នៅឲ្យបានល្អបើសិនជាលើកនេះពួកយើងសត្វអាចរស់នៅបានត្រូវតែថែរក្សាគ្នាបានល្អយើងមិនអាចបែកគ្នាត្រូវចេះជួយគ្នាព្រះរាជបុត្រដឹងខ្លួនឡើងវិញហើយទីបំផុតពួកយើងជួបគ្នាទៀតហើយបើខ្ញុំស្មានមិនខុសទេនោះខ្ញុំគឺនៅក្នុងដែនសុបិនព្រះរាជបុត្រឆ្លាតមែនព្រះរាជបុត្រដូចជានឹកឃើញគ្រប់យ៉ាងអស់ទៅហើយត្រូវទីខ្ញុំនៅចាំបានកន្លែងមួយនោះលោកនិយាយថានៅក្រោមមេឃនេះវាគឺជាក្តារអុកមនុស្សនៅក្នុងលោកសិតតែជាក្របអុកការដែលខ្ញុំត្រូវគេធ្វើឃើញគឺជាក្របអុករបស់លោកមែនទេមែនហើយនិយាយត្រង់ចុះក៏ដល់ពេលដែលព្រះរាជបុត្រធ្វើការសម្រេចចិត្តហើយព្រះរាជបុត្រនៅក្នុងជីវិតជាក់ស្ដែងកំពុងតែត្រូវរបួសជាប់នៅច្រកសាងយ៉ាងជាយ៉ាឡោមពាត់ក្រុងនេះគឺជាក្បួនសម្ងាត់មួយមានឈ្មោះថាក្បួនជាយ៉ាមនុស្សលោកយល់ថាខ្ញុំធ្វើឲ្យព្រះរាជបុត្រស្លាប់ហើយរស់ឡើងវិញតាមពិតខ្ញុំគ្រាន់តែធ្វើការផ្លាស់ប្ដូរយកដង្កូវពឹសដាក់ចូលទៅក្នុងខ្លួនរបស់ព្រះរាជបុត្រតែប៉ុណ្ណោះព្រះរាជបុត្រគឺជាម្ចាស់ក្បួនរបស់ក្បួនឈើយ៉ាមួយនេះនេះក៏ជាបទពិសោធន៍ចុងក្រោយរបស់ខ្ញុំក៏ព្រោះតែព្រះរាជបុត្រដែរសម្រាប់មនុស្សរាប់ម៉ឺននាក់និងជួយមនុស្សរាប់ម៉ឺននាក់គឺស្ថិតនៅលើគំនិតមួយពីររបស់ព្រះរាជបុត្រហើយអីបើកុំមានសត្វក្អែកហើយច្រត់ទៅមួយបើមិនចុះមិនចុះនេះមិនជាប្រភ្នូលមិនល្អទៅដឹកហីខ្លាចដល់នេះអូបិញមកពីដើមចេះលោកអើយចាំឯងបង
សត្វក្អែកច្រើនណាស់បើស្រួលតើមកពីណាពីណីដល់ខាងនោះទៀតហើយដល់ច្រើនមែនតើច្រើនណាស់ចេញមកពីណាចេះមិនមែនមួយតែម្ដងគាត់សត្វក្អែកអូលោកមិនតបបាយឲ្យខ្ញុំមកទទួលពានាងសៀជើងលោកមិនតបបាយត្រូវហើយលោកមិនតបបាយមានរឿងអីទៅលោកមិនតបបាយចិត្តចាញ់ទៅប្រយុទ្ធហើយគាត់ប្រហែលជាមានរឿងអ្វីចង់និយាយជាមួយនឹងព្រះនាងទៀតពេលនេះខ្ញុំត្រូវនាំព្រះនាងទៅភ្លាមជប់សិនលោកមិនតបបាយជួបព្រះនាងសៀជើងមិនអាចឲ្យលោកមកនោះទេគេចិត្តបំបាយក្រុងទៅហើយខ្ញុំគ្មានពេលមកនិយាយប្រទេសប្រដាជាមួយនឹងអីទេថយចេញទៅអាយចង់ស្លាប់ខ្ញុំមិនខាត់ឯងទេចាប់គេទៅបាទលោកចង់ធ្វើអីធ្វើអីអាលងងប៉ៃអ៊ីនោះមិនអាចបំបាយក្រុងបានទេពួកយើងទាំងអស់គ្នានៅត្រូវស្លាប់នៅទីនេះមនុស្សតែម្នាក់គត់ដែលអាចបើកទ្វារក្រុងអតិរិទ្ធបានក៏មានតែអាចយកនាងទៅធ្វើជាការដោះដូរចាំតាមខ្ញុំមកអាសូឡាលេងគីភ្លីមចង់ស្លាប់តែមិនទេអាសូឡាលេងគេទៅបៃអានបៃអានខ្ញុំប្រាប់ឲ្យលោកដកថយបើច្បុតមិនអីទេមនុស្សម្នាក់នោះគឺនិយាយជាការពិតហើយគេជាម្ចាស់ក្បួនជាម្ចាស់ក្បួនដែលបង្កើតឈើយ៉ាឡងសម្រាប់គេចូលទៅសម្បានទេ
បៃមិនអាចស្ទាក់ស្ទើរបានទេសម្រាប់គេចោលទៅទើបអាចជួយមនុស្សក្នុងក្រុមបានមិនអាចទេពេលដែលស្លាប់នៅទីនេះហូតគេមិនដឹងរឿងអ្វីនោះទេប្រកាសជាលពូយល់ច្រឡំហើយបៃអស់ពេលហើយឬមួយចង់ឲ្យឈឺចាវៃលោកចូលក្នុងក្រុមបៃអីគេជាមេតបធំរបស់ធានឈីជាមនុស្សដែលឲ្យពីឆងធ្វើរស់ឡើងវិញលោកគ្រូអសលៈគឺគ្មានកំហុសអ្វីទេពួកយើងប្រកាសជាមានវិធីផ្សេងទៀតខ្ញុំត្រូវមនុស្សម្នាក់នោះបញ្ជារហូតមកលើកនេះខ្ញុំនឹងបញ្ចប់រឿងមួយជាមួយនឹងគេអសលៈនេះជារឿងរបស់ខ្ញុំខ្ញុំនឹងដោះស្រាយដោយខ្លួនឯងជាណានាគេទៅ
ឈឺចាំបាយជាបាក់ផ្លូវឲ្យគេឈិនយាកទាំងអស់គ្នាសត្រូវយើងរងចាំនឹងបាត់បង្ហាញខ្លួនហើយសូមសួរថាលោកជឿណាលៃពីឆឹងរបស់ឈិនជាតមនុស្សដែលខ្ញុំចង់ជួបនោះគឺជាមេបឋមធានឈីលីគួយឈិនខ្ញុំកំពុងតែរងចាំគេធ្វើការសម្រេចចិត្តមួយការសម្រេចចិត្តមួយនេះពាក់ព័ន្ធដល់ការស្លាប់រស់របស់ពួកលោកម្នាក់ម្នាក់ឲ្យមនុស្សទៅហៅបរិជ្ជបុត្រឈិនយ៉ាងមកនៅពេលនេះសុកចិត្តជឿថាមានមិនអាចជឿថាគ្មានទេអ្នកទាំងអស់គ្នាមិនបាច់រកទេគេចាស់ទៅហើយឃើញហើយនៅគេនឹងជួយយ៉ាងជាប៉ពួកទៅមួយជួយទៅលើប្រតិបត្តិទៅទោះបីចំពោះគេជាប្រភេទទៅមួយអ្នកដែលនៅទីនេះក៏គ្មាននរណាហ៊ានចូលទៅក្នុងក្បួនជួយយ៉ាងតែម្នាក់ឯងដែរលោកត្រូវតែចុកចេញបងមិនវាយទៀតគឺជាពីលហើយណានាក៏មិនដឹងថាលៃពីឈឹងស្លាប់ឬក៏លីគួឈិនស្លាប់ទើបអាចបំបាយក្បួនបានអញ្ចឹងគឺឲ្យពួកគេស្លាប់ជាមួយគ្នាទៅត្រូវហើយតបត្រួយបាញ់ព្រួញទៅកុំអីកុំស្នាប់គេអីបាញ់ព្រួញទៅកុំកំរើកគ្មានបញ្ជារបស់ខ្ញុំមិនឲ្យណានាបាញ់ទេបរិជ្ជបុត្រមកជួបខ្ញុំតែម្នាក់ឯងគឺបានគិតរឿងមួយនោះច្បាស់លាស់ហើយតើមែនទេបាទឃើញហើយនឹងនេះជាកិត្តិយសរបស់មេបាក់ធំរបស់ធានធីដែលឯងធ្លាប់បោះបង់ចោលឯងគឺចេះតែពឹងទៅលើកម្លាំងរបស់ខ្លួនឯងការពារសុវត្ថិភាពរបស់តុងលូមិនដឹងថាហេតុអីទេឯងចេះតែយល់ថាពួកយើងនឹងឯងគឺមិនមែនជាមនុស្សតែមួយស៊ីយិនពួកយើងការពារមេបាក់ធំបាទឈប់ឡងបរិជ្ជបុត្រចង់សម្លាប់សិនជាជាលើកទី2ហើយyou
រិជ្ជបុត្រព្រះរាជបុត្រគឺដើរនៅលើផ្លូវស្លាប់មួយផ្លូវស្លាប់មួយនេះសម្បិតមិត្តភ័ក្ដិរបស់ព្រះរាជបុត្រក៏ត្រូវបោះបង់ចោលដែរទោះបីជាខ្ញុំស្លាប់ខ្ញុំអស់លោកទៅជាមួយឲ្យស្លាប់ជាមួយខ្ញុំទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត